ពិធីប្រកួតរត់ប្រណាំងចម្ងាយ100ម៉ែត្រសិស្សជាច្រើនរត់យ៉ាងលឿនដល់ទីបាតាមពេលវេលាកំណត់ចំណែកតុលាតុលាវិញរត់អ៊ីអែអ៊ីអែ ចឹងមានថាអីហ្នឹងហើយ ក្រោយគេមិន តបាក់បងប្អូន តាក់ទាំងបាន យកមើលទៅគេមានយក គេ ហ្នឹង រាប់សិស្ស អើគេយកលុយប្អូនហ្នឹងគេអ្នកឲ្យប្អូន តទៀតកូនតោះអរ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  មានយកហ៎ គេហប់ អត់ទេអត់ទុកដាក់ប្អូន មើលវិញមកប្រហែល ថែមឲ្យបងអូនវិញថែមឲ្យបងអូនប៉ុនហ្នឹងតតត អឺ តើអត់មានហើហើឯងលឿន លុយទុកចាក់សិស្ស កុំវិញដឹងហើយណា តើកូនអានទៀតបាយអារម្មណ៍បងអូនអស់ហើយតែយើងមិនរៀនហើយទៅរំខានបងអូនទៀត ណែអានេះកណាធំ20000នេះគេនេះ បាទឃើញដល់ 1 2 3 4 4500នេះតើហើយ ថាឲ្យបងអូនប៉ុនហ្នឹងយើងធ្វើមិនប៉ះលុយគេអញ្ចឹង ឲ្យឲ្យគេវិញ តើតើ ឲ្យចាំទៅយកកងនៅប៉ាវកង លុយកូន អញ្ចឹងប៉ះអើតើតើតើឲ្យបងអូនអានស្ដាប់បងអូនអាន នៅប៉ាវ តើកូនតោះតោះអត់អីទេកូនអត់មានបានទេតោះតោះទៀតកូនកុំយកអារម្មណ៍ខាងក្រៅដែលមិនមិនមិនសមរម្យយកមកដាក់ក្នុងខួរក្បាលកូនតោះទៀតអានទៀតកូនតោះ អត់មាន តោះមិនរំខានចិត្តកូនទេលឿនតោះទៀតអានទៀត ណែ ថ្ងៃក្រោយណាថតទុកវិសាស្អីហើយថ្ងៃក្រោយកុំរំខានចិត្តគេបើថាយើងរៀនខ្សោយហើយយើងខ្សោយតែម្នាក់ឯងកុំឲ្យប៉ះពាល់ដល់គេ អាជីគឺច្បាស់របស់គេ អស់គ្នាលេងបែងរពើដេញចាប់វិជាតាលបែងនោះគេលេងដូចម្ដេចតើតាតារាដំបងគេគូគំនូពីស្រស់គ្នាដែលមានចម្ងាយពីគ្នាប្រហែល4ម៉ែត្រធ្វើជាស្ទឹងមួយសម្រាប់ធ្វើក្រពើរស់នៅបន្ទាប់មកអ្នកលេង ប៉ាវប៉ាវតទាំងអស់គ្នាអ្នកចាំងត្រូវឈរនៅក្នុងស្ទឹងធ្វើជាក្រពើអ្នកឯងទៀតត្រូវឈរតាមមាត់ស្ទឹងទាំងស